អូនគ្រូបាទក្រោយឥន្ទ្រីនេះបាទព្រីសនាតាមជ័យណាបាទអូមកចាក់ទុយផងបាទអូមកជួយមកជួយហើយឲ្យទុយគេមកជួយទឹកឲ្យទុយគេជួយទឹកផងឯណាទុយផងមកជួយទឹកអូហើយមែនផងមកដល់ព្រីចាក់ឲ្យជួយបែបហើយបាទវិញនេះណាអ្នកជាអ្នកនេះហើយអានេះបាទហើយអត់ទេហើយមកទីនេះមកទៅជួយទីនេះហើយអូចូលឡានយើងទៅបានទីមកទីនេះបាទអរគុណណាស់បាទយើងទៅជួបនៅកន្លែងបាទទៅលេងបាទចាហើយជាបាទទៅជួបលោកអា